Spray Victoria's Secret đã bán tới viên là cái đạp lệch này. ខំបាត់ដងរបស់វិទ្យុរីសេក្រេតនឹងតែតែមានស្ទីកឃ័រហើយនឹងមានកូដរបស់វាដែលយើងបក ខ្ញុំផលដៃឆ្វេងសម្រាប់បាញ់ស្ប្រេអញ្ចឹងវាហៀមជាចាំតិចហើយពូដៃស្ដាំនេះគឺខ្ញុំបានបាញ់ស្ប្រេវិទ្យុរីសេក្រេតមួយនឹងចំណែកឯដៃឆ្វេងនឹងខ្ញុំបានបាញ់វិទ្យុរីសេក្រេត ប្រើយ៉ាងពីរនោះវាមានលក្ខណៈផ្សេងៗដូចគ្នាប៉ុន្តែជាធម្មតាផ្សេងៗ